សូមស្វាគមន៍មកកាន់ Academy ថ្ងៃនេះយើងមកនិយាយអំពីថាតើអ្វីទៅគឺជាការវិនិយោគទុនទៅលើភីហ៊ុនបាទអញ្ចឹងជួយជាមួយខ្ញុំបាទនៅវីដេអូនេះសំផតអឥឡូវយើងក៏លើកមកមើលនិយមន័យពាក្យថា Stock Stock យើងអាចនិយាយថាវាគឺជាមូលបត្រមួយដែលតំណាងបំណែកភាពនៃម្ចាស់នៅក្នុងក្រុមហ៊ុនមួយ នៅពេលដែលយើងទិញភាគហ៊ុនឬក៏យើងទិញស្តុករបស់ក្រុមហ៊ុននោះមានន័យថាយើងកំពុងតែទិញបំណែកតូចមួយនៃក្រុមហ៊ុននោះផងដែរឬក៏យើងហៅថាវាជា Share ជាក់ស្ដែងយើងមើលនេះគឺជារូបនៃសញ្ញាបត្ររបស់ក្រុមហ៊ុន The New York Central Railroad Company ឈិនទៅពេលដែលអ្នកនាងទិញជាធម្មតាគេបោះលក់ 1% $1 គឺ $1 per value របស់វាឈិនបើសិនអ្នកនាងចង់ can cap វាច្រើនអ្នកនាងវិនិយោគទុនច្រើនទៅតាមនឹងចឹងទៅហើយសម្រាប់អ្នកវិនិយោគទុនក៏ធ្វើការទិញភីហ៊ុននៅក្នុងក្រុមហ៊ុនជាច្រើនដែលពួកគាត់គិតថាភីហ៊ុននោះវានឹងកើនឡើងនៅតម្លៃនាពេលអនាគតហើយភីហ៊ុនរបស់ក្រុមហ៊ុនក៏វាកើនឡើងទៅតាមនឹងផងដែរ stock ឬក៏ភីហ៊ុននឹងវាអាចទិញហើយ លក់នៅពេលដែលតម្លៃវាខ្ពស់ដើម្បីអីដើម្បីទទួលបានផលចំណេញសម្រាប់អ្នកវិនិយោគទុនហើយសម្រាប់ក្រុមហ៊ុនសាធារណៈវិញក៏ធ្វើការលក់ភាគហ៊ុនរបស់ពួកគាត់តាមរយៈនៅទីផ្សារមូលបត្រឬក៏ទីផ្សារភាគហ៊ុនឧទាហរណ៍ដូចជា Nasdaq ឬក៏ The New York Stock Exchange ណែអានេះខ្ញុំគាត់លើកជាឧទាហរណ៍នៃ ផ្សារមូលបត្រប៉ុណ្ណឹងឯងអញ្ចឹងវាមានច្រើនជាងនឹងទៀតសម្រាប់អ្នកវិនិយោគទុនក៏អាចទិញបន្តបន្តទៀតក៏ធ្វើការលក់នៅភីហ៊ុនទាំងអស់នឹងក្នុងចំណោមអ្នកវិនិយោគដូចគ្នាតាមរយៈគេថា stock broker ឈ្មោះគេដាក់ហ្នឹងឯងពាក់ព័ន្ធជាមួយនឹងការដោះដូរមូលបត្រឬក៏ការដោះដូរភីហ៊ុនទាំងឯង ត្រូវបានគេតាមដានអំពីការផ្គត់ផ្គង់ហើយនិងតម្រូវការនៃភីហ៊ុនរបស់ក្រុមហ៊ុននីមួយៗពីព្រោះតែវានឹងជាអធិពលដល់ផ្ទាល់ទៅលើតម្លៃភីហ៊ុនហ្នឹងឯងសម្រាប់ក្រុមហ៊ុនដែលគាត់បោះនៅភីហ៊ុនលក់ណាគឺធ្វើឡើងដើម្បីអីគឺក្នុងគោលបំណងឬក៏នៅក្នុងវិធីសាស្ត្រមួយដើម្បីគៀងគួរលុយ ដើម្បីធ្វើឲ្យអ្នកក្រុមហ៊ុនគាត់រីកចម្រើនហើយនឹងដើម្បីវិនិយោគទុននៅក្នុង business របស់គាត់បន្ថែមទៀតសម្រាប់អ្នកវិនិយោគទុនភីហ៊ុនវាគឺជាវិធីសាស្ត្រមួយដើម្បីធ្វើឲ្យលុយរបស់ពួកគាត់ grow up គឺដើម្បីឲ្យលុយរបស់គាត់រីកជាងមុនហើយនឹងដើម្បីបញ្ជាក៏ដូចជាកាត់បន្ថយអតិផរណាពីពេលមួយទៅពេលមួយនៅពេលដែលយើងទិញភីហ៊ុនឬក៏យើងកាន់កាប់ភីហ៊ុនរបស់ក្រុមហ៊ុនមួយ ពេលនោះហើយដែលយើងត្រូវបានគេហៅថាជា Shareholder គឺជាម្ចាស់ភីហ៊ុនពីព្រោះតែយើងកំពុងតែរួមចំណែកនៅក្នុងការទទួលបាននៅផលចំណេញក៏ដូចជាធ្វើឲ្យក្រុមហ៊ុននឹងវាក្រោចជាងមុនអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្ណឹងបើបងប្អូនមានចម្ងល់ឬក៏មានមតិអ្វីសូមខមមិននៅខាងក្រោមបាទអញ្ចឹងចាប់ជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ